ខេត្តបាត់ដំបងត្រូវបានគេចាត់ទុកថាជាទីកន្លែងផ្គត់ផ្គង់ផលិតផលកសិកម្មដ៏សំខាន់សម្រាប់ប្រទេសទាំងមូលក្រៅពីសក្តានុពលនៃផ្នែកកសិកម្មខេត្តនេះក៏មានភាពល្បីល្បាញជាតំបន់ទេសចរដែលធ្លាប់មានប្រវត្តិដ៏ខ្មៅងងឹតផងដែរក្នុងចំណោមទីកន្លែងនៃការចងចាំជាច្រើនដែលបានសល់ទុកដោយក្រុមខ្មែរក្រហមឡើងសម្លាប់មនុស្សនៅភ្នំសំពៅ បានដើរតួយ៉ាងសំខាន់ក្នុងការឆ្លុះបង្ហាញពីអំពើយងខ្នងនីសម័យនោះបើយោងទៅតាមតិន្នន័យរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាបានឲ្យដឹងថាចំនួនមនុស្សស្លាប់នៅទីនោះមានដល់ទៅ15,700នាក់ដែលឃើញផ្ទាល់ភ្នែកហ្នឹងគឺមនុស្សវាច្រើនប៉ុន្តែមកដល់ពេលនេះទៅវាស្លាប់អស់មួយចំនួនហើយអ្នកដែលឡើងទៅរើសាកសពរោ ផលប្រយោជន៍នេះនោះហើយអ្នកដែលប្រមូលសាកសពហ្នឹងក៏ស្លាប់អស់កន្លែងដែលគេឃុំឃាំងហ្នឹងមកពីគេធ្វើនៅមន្ទីរសន្តិសុខគេមួយនៅខាងជាងខាងបើនិយាយទៅថាខាងត្បូងខាងត្បូងភ្នំកន្លែងខាងគេរុំហ្នឹងហើយដល់ធ្វើទៅកន្លែងហ្នឹងវាមានចម្ដៅមួយឡើងហើយខាងលើហ្នឹងវាមានតួព្រះវិហារចាស់មួយនៅលើហ្នឹងទៅវាស្រួលក្នុងការឃុំឃាំងមនុស្ស កាលពីទសវត្សរ៍ទី60អាស្រមគិរីរម្យបានកសាងឡើងសម្រាប់ជាទីកន្លែងសក្ការៈបូជាក្នុងនោះមានល្អាងភ្នំមួយចំនួនគឺជាទីតាំងតំបន់ទេសចរតែនៅក្នុងរបបខ្មែរក្រហមអាស្រមនេះបានក្លាយជាគុកសម្រាប់ឃុំខ្លួនអ្នកទោសលំដាប់ធ្ងន់ហើយអ្នកទាំងនោះភ័យច្រើនសុទ្ធតែមិនអាចគេចផុតពីសេចក្តីស្លាប់បានឡើយនឹងជាបើតាមខ្ញុំមើលសាច់ឈាមប៉ាន់ស្មានមើលទៅគឺមិនជាអ្នក កម្មកកកសិករយើងប្រមាណទេសិទ្ធិនិកាងារហើយបាទដែលគេសើបដឹងដែលយើងប្រកបខ្លួននៅតាមតំបន់ណាគ្រីរមមានដែលគេយកមនុស្សមកសម្លាប់នោះ ល្អាងតែងខ្លួនមួយអាល្ខោនមួយឬអាងកែបមួយ3ល្អាងសម្រាប់មនុស្សគេបណ្ដើរពីជើងភ្នំខាងក្រោមមកមកកន្លែងយកមកសម្រាប់នៅល្អាងល្ខោននេះហើយក្នុងវិហារហ្នឹងគេយកមកសម្រាប់នៅល្អាងតែងខ្លួនខាងលិចភ្នំជើងភ្នំយកមកដាក់ល្អាងអាល្ខោនហើយនឹងល្អាងកែប ក្នុងបន្លោះរូបនេះឯងដែលបនប្លែកពូជសាសន៍វាយប្រជាជនខ្មែរទម្លាក់ពីលើចុះមកក្រោមនេះអាចច្រើនក៏ពូជអាកាវារីពេញនឹងអស់សិតខ្មោចពុះដល់នោះគាត់ខ្មោចបាទ តាមចំណើនេះក៏មានដែរវាវាយរីពេញនឹងហើយក៏លុកនេះសិតតែខ្មោចនេះក្នុងក្លុកនេះហើយក៏ពូជអាការនៅក្នុងក្លុកនេះមួយហើយមកជួនឹងវាវាយហឹងលើផងហាងជួក្រោយនេះផងតាមចតាសិតតែខ្មោចដោយសារមានការសេសសល់ឆ្អឹងពីរបបខ្មែរក្រហមអាស្រមគិរីរម្យដែលធ្លាប់ជាតំបន់ទេសចរធម្មជាតិបានប្រែក្លាយខ្លួនជាទីកន្លែងបង្ហាញពីអក្រិតកម្មប្រវត្តិសាស្ត្រ ជំនឿលើព្រះពុទ្ធសាសនាអាទិធិទាំងអស់គួរតែត្រូវយកទៅបូជាប៉ុន្តែគេបែរជាទុកអាទិធិទាំងនេះដើម្បីបង្ហាញនិងអប់រំដល់ក្មេងជំនាន់ក្រោយក៏ដូចជាទុកឲ្យភ្ញៀវទេសចរបានទស្សនាអានឹងមកលោកព្រះអង្គព្រះអង្គពេញលោកយួរមកដាក់ក្នុងប្រមូលយួរមកដាក់ក្នុងអីត្រង់ដៃនឹងឲ្យស្អាតឲ្យល្អខ្មោចបាត់បែក ខេបឆាអីលោកទុកក្រឿនឲ្យជំនាន់ក្រោយគេមើលសម្រាប់ក៏មកឲ្យគេធ្វើតទៅទៀតរឿងនេះបើគិតទៅថាបើសិនណាយើងគិតទៅតាមមានជំនឿទៅលើសាសនាថាបើសិនណាយើងទុកអតិធិធិនឹងទៅហាក់ដូចជាធ្វើពលឹងរបស់អ្នកដែលស្លាប់ទៅនៅវិលវល់
chẳng bán chế bố chế ông mà chẳng nguồn rùi mà hơi nữa. Đã khá mọc bình miên ca kết tư, bấm bấy ở là ít tư thà bình lưng, mình bình lưng ấy hả nữa tư, bà xe này chỉ dương thua ở tư việc bắt. Việc bấm bắt ở hòn miên mà đây phía là lực mùi hay với ai. Khá mình khá rồi ọt đăng thà, rồi bỏ bây xây, rồi bỏ bỏ bốt nâng về bần nà nụ tê. Anh chẳng bán thật tục ở khơi tớ đam bây cũng à rồi bỏ nâng việc thật lọc một bên nơi khăn ông bê nà mùi rồi bỏ dù bây chùm đoàn khá rồi nụ. Bỏ bỏ ách lơ chùm nữ bộ rán, à tự thiên tầng ốc cua tài dục tự bồ chìa. Đòi lạch, nẹ đài mốc tốt xin á, bà chìa mình dốt sớp nâng mặt tệ nì tờ vinh. Dù hà chẳng nâng cứ mạch dù tự bồ chìa tế bật ruốc. Nói tính ní cứ chìa là bọn tự chó hay vừa ở mà giá cứ tiện tương tiện tiền nhiều tiền cho mà lấy vì à tiện tiền nhiều tiền cho bán cho ra nữa cái được chia chun chiet bà răng ấy bị cho chết màu tu sơn à chợ ưng nè dương tụng nó cứ chia tiền sạc cả đã bố trí hai cái tụng ở nhiều tiền cho mơ thà âm pi của bọt khăm ai dương dương mày dương mày chua bên nhà sạc cam ấy dương mày dương mày tại mình chẳng ao chê giờ tập bố chia đấy phù thằng bây giờ tập bố chia ai còn mai chỉ nói cầu chia tu tu nó mình ai đăng thay chỉ nói là phốt nó biết thôi từ nó cắm bị mày tê nơi đồng bọn ảnh sông kỳ rì rũm có miễn cầm rộng áp hiệu vọt phòng đài. Vẫn tới, miễn ca khoa khát kháng phân ách thay vì ca mùi chùm nôn thông. Cả nạng ca mà ca vọt chỉ nhẹ xoát xoay ngờ rộng ca cực cung để khuôn ánh phát tòa. Đòi mình miễn ca cho rũm bị ảnh nhà thoa phùm khống ở ban sạc nơi lái tề. Ca cho rũm trên anh bị xâm nạ, nhiều tết chó, nâng sắp bảo chôn đài miễn nhiệt dần đàn xa lạp nơi tì ní. Bạn đa tu giang xâm khăn, nông ca bấm bênh chân lo khoa khát lớp này thay vì ca nỉ. ក្នុងការអភិវឌ្ឍទីកន្លែងនៃការចងចាំឲ្យខ្លាចជាទីសាធារណៈខាត់បាត់ដំបងអាចខ្លាចជាឧទាហរណ៍មួយដែលអាចទាក់ទាញចំណាប់អារម្មណ៍របស់អ្នកទស្សនាជាច្រើន។